ខ្សែប្រយុទ្ធដែលបរាជ័យនៅ West Ham បង្កើតប្រវត្តិសាស្ត្រក្នុង UCL ត្រឹម2ប្រកួតជាមួយ Ajax ខ្សែប្រយុទ្ធបារាំងដែលទៅបដូរទៅលេងឲ្យជម្រើសជាតិ Côte d'Ivoire ក្នុងឆ្នាំ2020 Sebastian Haller ក្លាយជាកីឡាករដំបូងដែលរកបានដល់ទៅ5គ្រាប់ក្នុងការចូលលេង UEFA Champions League 2ប្រកួតដំបូងបន្ទាប់ពីគេបន្តរកបានគ្រាប់បាល់ក្នុងជ័យជំនះ 2-0 របស់ Ajax ទល់នឹង Besiktas កាលពីរាត្រីថ្ងៃអង្គារទី28ខែកញ្ញាឆ្នាំ2021អតីតខ្សែប្រយុទ្ធ West Ham United ដែលមិនជោគជ័យក្នុងអាជីពនៅអង់គ្លេសរយៈពេល1ឆ្នាំកន្លះរូបនេះរកបាន4គ្រាប់ម្នាក់ឯងថ្ងៃចូលលេងលើកដំបូងឲ្យ Ajax ក្នុងពាន Champions League កាលពីថ្ងៃទី16ខែកញ្ញា2021ដែល Ajax ឈ្នះ 5-1 នៅទឹកដី Sporting Lisbon ហើយកាលពីរាត្រីថ្ងៃអង្គារទី28កញ្ញានៅទឹកដីខ្លួនឯងដែល Ajax ឈ្នះ Besiktas 2-0 Haller រកបាន1គ្រាប់ទៀតគឺគ្រាប់ទី2ក្នុងនាទី43បន្ទាប់ពី Burgess បើកការនាំមុខឲ្យ Ajax ក្នុងនាទីទី17នេះគឺជាអតតកកម្មថ្មីក្នុងពានរង្វាន់ UEFA Champions League មានន័យថាកីឡាករ 1.9 វ័យ27ឆ្នាំរូបនេះបានបំបែកកំណត់ត្រាដែលបង្កើតដោយ Marco van Basten, Diego Simeone, Didier Drogba និង Erling Haaland ដែលរកបាន4គ្រាប់ពី2ប្រកួតដំបូងក្នុងពានរង្វាន់ទ្វីបអឺរ៉ុបសម្រាប់ Ajax ឆ្លងកាត់2ប្រកួតនេះពួកគេមាន6ពិន្ទុពេញនិងឈរលេខ1នៅក្នុង Pool C ស្របពេល Besiktas លេខ3 2ប្រកួត0ពិន្ទុបន្ទាប់ពីបរាជ័យទាំង2លើក Borussia Dortmund ដែលស្ថិតក្នុង Pool C ជាមួយ Ajax ដែរក៏មាន6ពិន្ទុពេញពី2ប្រកួតដំបូងផងដែរចំណែក Borussia Dortmund ដែលស្ថិតក្នុង Pool C ជាមួយ Ajax ដែរក៏មាន6ពិន្ទុពេញដូចគ្នាពី2ប្រកួតដំបូងក្រោយឈ្នះ Sporting Lisbon 1-0 ដោយគ្រាប់បាល់ក្នុងនាទី37របស់ Daniel Malen ដែលបានផ្ទេរមកពី PSV ដើម្បីជំនួស Jadon Sancho ដែលបានចាក់ចេញទៅចូលរួម Manchester United កាលពីប្រកួតទី1 Dortmund ឈ្នះ 2-1 នៅទឹកដី Besiktas សូមរំលឹកថា Haller ត្រូវបាន West Ham ទិញពី Eintracht Frankfurt ក្នុងរដូវក្តៅ2019ក្នុងតម្លៃអតិថិកម្មរបស់ក្លឹបដែលអាចកើនដល់£45 លានក៏ប៉ុន្តែក្នុងខែមករាដើមឆ្នាំ2021 West Ham បានលក់ Haller ឲ្យ Ajax ក្នុងតម្លៃ£22.5 លាន Haller ដែលជាអតីតយុវជនរបស់ Ajax បានលេងឲ្យក្រុមយុវជនជម្រើសជាតិបារាំង U16 U17 U18 U19 U20 និង U21 ពីឆ្នាំ2010ដល់2016ហើយនៅឆ្នាំ2020គេបានបដូរទៅលេងឲ្យជម្រើសជាតិក្រុមធំ Côte d'Ivoire ដោយមកទល់ពេលនេះ Haller លេងឲ្យ Côte d'Ivoire 6លើករកគ្រាប់បាល់បាន3គ្រាប់